តោះហើយនឹងហ្វេនហ្វេនទាំងអស់គ្នាយើងមកលេងទូពជាម្ដងហើយនៅតំបន់ផេកនឹងចិត្តផ្ទះរបស់ពងដែរមកខ្ញុំអូខេអញ្ចឹង let's go ទាំងអស់គ្នាតើចង់ដឹងថាអាកូនទូកនឹងវាលឿនប៉ុណ្ណាតោះយើង let's go តោះហើយឯណាបងប្អូនអត់គឺឆ្ងាយខ្លាំងមែនទេចាំង1គីឡូដីទុកនេះតែមួយល្អព្រោះអាអូទៀងហើយបាទទៀងហើយតោះយើងចុះទេ